ងៀងនឹងនឹងវិញថោនេះនឹងធ្វើអីមួយចឹងណាចាអត់បកប្រែថាកំពុងទេអញ្ចឹងងៀងនឹងរៀបការនៅខែក្រោយអូខេចាប៉ុន្តែបើសិនជាសិកាភាសាដែលកំពុងតកាត់ឡើងឥឡូវហ្នឹងយើងបកប្រែថាកំពុងចា I am teaching now ខ្ញុំកំពុងតែបង្រៀនឥឡូវហ្នឹង You are watching my video នេះកំពុងតែមើលវីដេអូរបស់ខ្ញុំត្រូវអត់ចាតែពេលអានេះវិញគឺបកប្រែថានឹងងៀងនឹងរៀបការនៅខែក្រោយវិញចឹងតើពួកឯងមាន អឺ time expression គឺ future អញ្ចឹងយើងប្រើពីរហ្នឹងណាវាមានការប្រប្រាស់ច្រើនទៀតប៉ុន្តែ Teacher focus ទៅលើពីរហ្នឹងនៅក្នុងវីដេអូនេះអូខេ so let's take a look to number 2 forms អញ្ចឹងតើនៅក្នុង present continuous វាមានរូបមន្តបែបម៉េចហើយយើងសរសេរបែបម៉េចទៅអញ្ចឹងអានេះរឿងប្លែកតិច Teacher ដាក់ការសរសេរឧទាហរណ៍មុនឲ្យបានទីងចូល form ខ្លហើយអញ្ចឹងយើងមើលទាំងអស់គ្នាយើងអាចសរសេរ form បានដែរដល់មើលទៅលើឧទាហរណ៍ណាទីមួយគេមានអីគេចាគឺគេមានសព្ទស័ព្ទជាច់ត្រូវអីអញ្ចឹងរូបមន្តរបស់យើងទីមួយគឺយើងធ្វើការ subject តោះមកបកជាមួយឯកគេយើងមើលមើលឥឡូវនេះ I am you are she is អញ្ចឹងមានន័យថាយើងបកជាមួយនឹង verb to verb to be ចាកន្លែងហ្នឹងគឺយើងបកមួយ to be យើងត្រូវចាំថា to be កន្លែងហ្នឹងគឺយើងសំដៅទៅលើ to be នៅក្នុង present ណាគឺ am is are ចា subject + to be +ហើយយើងមើលមើលពាក្យទាំងអស់នេះសុទ្ធតែពាក្យបចាំដៃ ing ទៅហ៎ចាអញ្ចឹងមានន័យថាយើងបកជាមួយនឹង verb ហើយ verb ហ្នឹងយើងត្រូវបន្ថែម ing ចា ចឹងបូកជាមួយនឹង compliment មកអោចានេះគឺជារូបមន្តនៅក្នុងប្រយោគស្រប subject plus to be plus verb ហើយ verb នោះយើងត្រូវដាក់ ing ដល់ពេល negative គឺងាយស្រួលមែនតើយើងគ្រាន់តែបន្ថែម not នៅបន្ទាប់ពី to be មកចា៎អញ្ចឹងយើងត្រូវការ subject បូកជាមួយនឹង verb to be am is are យើងដដែលមកបន្ទាប់មកបូកជាមួយ not ចាសហើយបូកជាមួយនឹង verb ing យើងដដែលមកចាស verb ing ហើយបងមើល complement វិញធម្មតាអូខេនេះគឺជាប្រយោគបដិសាស្ត្រគឺមានន័យថាស្ដៀងទៅនឹងខាងលើដែរគ្រាន់យើងថែម not នៅបន្ទាប់ពី verb to be ចា to be ហើយយើងថែម not មកអូខេណាចាដល់ពេលប្រយោគសមនួរគឺយើងគ្រាន់តែធ្វើការលើក to be មកខាងមុខវិញអញ្ចឹងយើងទៅសរសេរទៅជា capital letter ចា to be បកជាមួយ subject យើងដដែលមកចាបកជាមួយនឹង verb ing យើងដដែលណាចាកុំ pleix verb យើងបូក ing ទាំងអស់នៅក្នុងស្របបដាយបដិសាស្ត្រកដៅសំនួរកដៅបូក verb ing ទាំងអស់ហើយយើងបូកមួយនឹង question mark complete ណាពួកអីវាគឺជាប្រយោគសំនួរចាអញ្ចឹងយើងបាន form ទាំង3ហើយហើយយើងបានការប្រាកប្រាក់ទាំងពីរនេះទៀតហើយយើងបានឧទាហរណ៍ទៀតអូខេអញ្ចឹងធីឈើគាត់ថាយើងយល់ច្បាស់ហើយណោះអ្វីដែលយើងត្រូវចាំមួយទៀតនោះគឺទាក់ទងជាមួយនឹងការបំถาม ing ថាតើ ពេលណាយើងមិនតាម ing ទៅលើ verb មិនដឹងថានឹងធ្វើបន្ថែមបែបមួយឲ្យវាមាន rule អីខ្លះអូខេជួបគ្នាក្នុងវីដេអូក្រោយដែលតកតងជាមួយនឹង rules of adding ing របៀបក្នុងការបន្ថែម ing ទៅលើ present continuous use ពួកយើងធ្វើការ verb ing អូខេហើយកុំភ្លេចកត់メเรียนចិត្តសុភ័ក្តិទាំងអស់គ្នាផងណាកុំឲ្យភ្លេច